នទាំងអស់គ្នាបាទឥឡូវនេះកំពុងធ្វើដំណើរនៅលើទឹកដីមណ្ឌលគិរីបងប្អូនបាទធម្មជាតិស្រស់ស្អាតណាស់បងប្អូនបាទមកខេត្តខៀវស្រងាត់អញ្ចឹងណាបងប្អូនបាទនេះគឺផ្លូវឡើងទៅសាំងស្នេហ៍បងប្អូនបាទសាំងស្នេហ៍នៅខាងមុខខ្ញុំហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើដំណើរកម្សាន្តបាទចង់មកលេងនៅខេត្តមណ្ឌលគិរីបាទទឹកដីភូមិភាគឦសានយើងហ្នឹងគឺខេត្តនេះគឺស្រស់ស្អាតមែនទែនបាទ អញ្ចឹងយើងតាមផ្លូវយើងថតរហូតហើយប៉ុន្តែខ្ញុំអត់ដែលបាននិយាយអញ្ចឹងខ្ញុំដាក់តែបទចម្រៀងឲ្យស្ដាប់តែឥឡូវចង់និយាយក្នុងវីដេអូបន្តិចអញ្ចឹងណាបាទគឺលើកទី1ដែលមកដល់ខេត្តមណ្ឌលគិរីពេលដែលខ្ញុំមកដំបូងគឺក្នុងខែខែប្រាំងបាទគឺនៅក្នុងខែដែលធម្មជាតិវាប្រែប្រួលឡើងក្រហមអញ្ចឹងបាទស្អាតម្យ៉ាងទៅដល់បន្ទាប់ពីខែចូលរដូវវស្សាមកវិញ ធម្មជាតិក៏ប្រែប្រួលឡើងខៀវស្រងាត់បាទស្អាតមែនតើជិះម៉ូតូបាទគួចធន់មើលទិដ្ឋភាពតាមដងផ្លូវអញ្ចឹងណាបងប្អូនបាទមើលមកគឺស្អាតគួរចង់រស់នៅបាទហើយខ្យល់អាកាសបាទបរិយាកាសគឺធម្មជាតិសុទ្ធសាធបងប្អូនបាទហើយគឺបងប្អូនដែលចង់មកលេងមណ្ឌលគិរីបាទអត់ខ្វះកន្លែងគេទេបាទមាន resort ច្រើនបងប្អូនបាទមាន resort កន្លែងគេដែលយើងអាចទៅដល់បាទនេះបងប្អូនសាងស្នេហ៍បាទគេហៅថាភ្នំសាងស្នេហ៍យើងហ្នឹងបាទអញ្ចឹងគឺខ្ញុំ ធ្វើដំណើរទៅកន្លែងដែលខ្ញុំធ្វើការជាងបាទខ្ញុំធ្វើការនៅខាងមុខនេះទៅក្នុង resort បាទអញ្ចឹងបងប្អូនអាចមកលេងនៅខេត្តមណ្ឌលគិរីបានបងប្អូនបាទអាចមកតង់លេងកម្សាន្តបាទបានដូចគ្នាអញ្ចឹងណាបងប្អូនបាទគឺទៅសុបាយមែនតើបាទតែឥឡូវខ្ញុំអត់បានតែបោះតង់ទេបាទព្រោះអីឥឡូវយើងអត់មានគ្នាអញ្ចឹងណាព្រោះយើងធ្វើការគ្នាតែពីរនាក់ឯងបាទចង់ទៅបោះតង់ហើយនឹងសុបាយបាទ ហ្វកឯងស្អាតមែនតើឡើយនោះខ្ញុំទៅលេងលេងស្អាតដែរតែបើមានគ្នាតែ2នាក់3នាក់ឯងបាទដាក់មកត្រៀមបាទគេងនៅក្នុងមួយយប់បាទមើលទិដ្ឋភាពបាទគួរគួរធម្មជាតិចឹងណាបាទតាមផ្លូវគឺស្អាតមែនតើបាទឥឡូវយើងមកដល់កន្លែងគេហៅ top street បងប្អូនណាបាទនេះនេះនេះហើយតាមផ្លូវហ្នឹងគឺសប្បាយដូចលើបុកគោដែរបងប្អូនផ្លូវកោងដូចគ្នាតែវាមិនសូវកោងខ្លាំងប្រហែលទេ វាកោងដែរតែអ្នកជិះ corner ក៏សប្បាយដែរតាមផ្លូវមណ្ឌលគិរីបងប្អូនបាទបងប្អូនមើលតាមវីដេអូនេះទៅដឹងហើយបងប្អូនបាទតាមទិដ្ឋភាពបណ្ណាស្អាតបណ្ណាអញ្ចឹងណាបាទហើយយើងអ្នកជិះម៉ូតូបាទសប្បាយមែនតើបាទផ្លូវហ្នឹងគឺគេហៅថាផ្លូវទៅដាក់ដាំអញ្ចឹងណាយើងបើយើងចេញពីផ្លូវពីពេញមកមកដល់ឯក្រុងសែនមរមគេក្រុងសែនមនោរមគេដាក់ផ្លូវបែកមកដាក់ដាំអីបងប្អូនបាទអញ្ចឹងយើងជិះតាមផ្លូវហ្នឹងមកនេះបងប្អូននេះគេដាក់ ដាក់ដាំចាំស្នាបងប្អូនបាទ default ដែរបាទយើងអាចមកលេងជិះម៉ូតូមកមើលទិដ្ឋភាពលេងបានអញ្ចឹងនេះបងប្អូននេះទិដ្ឋភាពស្អាតបាទនេះគឺផ្លូវទៅ Fort S បាទតែខ្ញុំអត់ទៅដល់ Fort S ទេបាទ Fort S វាឆ្ងាយជាងនឹងជិះស្អាតជា8គីឡូទៀតបន្តអញ្ចឹងបងប្អូនមកមកផ្លូវបងប្អូនដូចបូកគោដែរហើយបើនិយាយពីខែហ្នឹងវាមានភ្លៀងបងប្អូនបាទអាប់អាប់មើលផ្លូវអត់ឃើញទេនៅលើបូកគោដែរហ្នឹង បាទអត់ដល់បូកគោវាមើលទៅវាស្អាតជាងហ្នឹងអញ្ចឹងវាមានភ្នំខ្ពស់អានេះវាភ្នំមិនសូវខ្ពស់អញ្ចឹងតែដូចគ្នាបងប្អូនបាទមើលទៅអារម្មណ៍ដូចគ្នាបាទសប្បាយដូចគ្នាបាទមកមើលធម្មជាតិបាទស្រស់បំប្រងបាទយើងក៏លេចមកមើលហ្វធម្មជាតិបាទអញ្ចឹងបងប្អូនអាចមកលេងបាននៅខេត្តមណ្ឌលគិរីបាទខេត្តដោយមានទិដ្ឋភាពស្អាតបាទបើចង់នៅអញ្ចឹងបងប្អូនបាទគឺស្ងប់ស្ងាត់មែនតើបាទនៅខេត្តមណ្ឌលគិរីស្អាតមានមនុស្សបរទេអញ្ចឹងបងប្អូនអាចមកលេងបាននេះបងប្អូនមើលតាមក្នុងវីដេអូហ្នឹងទៅបាទផ្លូវយើងស្រួលជិះបាទផ្លូវផ្លូវស្រួលផ្លូវអញ្ចឹងណាបងប្អូនបាទវាមានឡើងតួចុះតួជារឿងធម្មតាទេបាទទៅតាមគេច្រើនឡើងតួចុះតួបាទបាទព្រោះទៅតាមតំបន់ភ្នំអញ្ចឹងបងប្អូនបាទឥឡូវយើងមកដល់